ិតក៏បានឬក៏ណែនាំបងស្រីដែលមកស្រលៀងក៏យ៉ាងហួននៅហ៎កែបស៊ូថ្ងៃនេះអពីនហ្នឹងអានឹងលុយអូទម្លាក់ខ្ញុំសិតស្រោមអូនេះមិនដូចចិត្តស្នេហ៍របស់រៀមមកយើងទៅខ្លាញ់មកដបនេះស្ពីវីដេអូសោមមានបានប្រើលីងមលប់ស្វាយមត់បឹងត្រឆឹងត្រឆៃព្រឹកម៉ង8ស្រីអើយចាំមកនេះមកយកនៅកោះអត់ស្រេចទីកោះឆ្នៃដោយមិនបានថតអីទេព្រោះអីវាជា private time ជួបជុំបងប្អូនចាស់ចាស់ដែលឡើងមកតាមរាជប្រោកប្រាច់ដោយគ្មានការរំខានពីការ capture video ក៏ថាព្រីងអើយមើលចោលយ៉ាងនេះគេឃើញពីណៃមិនរើសផងដល់ទឹកសុទ្ធដល់អីគាត់ស្បាយព្រឹកផងចាំអស់ powerតែសំណតែចង់រសជាតិថ្មីបានមកដេកសមុទ្រគៀមសមុទ្រហើយក៏បានយកជើងប៉ះសមុទ្រដែរតែមិនបានដូចទឹកសមុទ្រទេស្រណោះរីយំអូតិគៀមបានមួយឆ្ងោស្លូកជាអឹមធំតែស្បាញ់ក្នុងរកនាមអូឈឺឯងនឹងពោះអូវាចតជាងញ៉ាងហ្នឹងយើងជាងញ៉ាងនេះទៅមានបាយហ៎ចាមានបាយតិចព្រោះតែមកខ្ញុំបាយតិចមន់មួយមន់ស្ងោមែនចាមន់ស្ងោអូអូអូអត់មានទៀនទេអឺយ៉ាពីមួយមកផ្លូវទៀតក្រែហលជីអឹមអស់ហើយហលលំដាប់ VIP ទុប3អូសុព្រី VIP ទៀតសុព្រីអភិជន
ទៅលុយអ៊ំអស់មិនលៀមឯងដែរទៅចូលទេទឹកໄຂទេទីនេះអានអស់មើល5000ហូបអត់គ្រប់អ៊ំគ្រប់អត់ហើយហុយដែរហុយហុយដុំដុំបាយទៅចុះយ៉ាសូវីដេរិចធូនដងទឹកគប់ត្រីនៅដងទឹកប្រហែលជា3ម៉ោង4ម៉ោងទៅចាំដេរិចទៅគ្រីរុំដេកគ្រីរុំមកយប់ទៀតសូ That's it for my tripលងាងសិនណ៎ណាទួយហើយឃើញមនុស្សខ្លាចហ៎ហុំកូនទូចអីនៅមុខហ្នឹងបាច់អូអាហ្នឹងអំបិលហ៊ីហ៊ានឡើងមកស៊ីអីដល់លើបងវ៉េជុកព្រៃមិញមកធំជុកព្រៃជោង30គីឡូជាងទៅពុះថាមអីវើឃើញសัตว์ព្រៃកដាលកដាលព្រៃហឺប្រហែលឆ្នាំមុនឬស្រួលជាងនេះនិយាយទៅវាលួយលួយតាមឆ្នាំអីសអភិកវ៉ៃភិកតែបានគេថតមិញពេលពងណោមជុកព្រៃលើធំញាក់ថាតងនេះកាន់យ៉ាប់ទៅយ៉ាប់ទៅចុចទៅ3ដងចុចទៅ3ដងມັນថតហ៎
អូជីកោពិសិតជួយត្រីធំមួយបាត់ហើយត្រូវកាប់គប់ដែរសិនរកកាប់គប់ដែរសិនកាប់ជួយើងដូចលេងមានសិទ្ធិភាពហើយនៅទីនេះអត់ខំសុំមកហំមកខ្លួនគេអត់ចិត្តហេបានកែពីរលេងកែពីរអានោះខំមកធំខ្លុបខុសអីបកាត់យោខ្ញុំរាប់មិនចេញមកខំអាដបងនៅឈូកបាយមានកែបចាតែពីរវិខ្សាម៉ៅតូមកអាថើបឡងហើយអត់ដែរតែ4-5ម៉ាត់អស់ហើយណែប៉ុណ្ណាគេចិត្តបលប់មកដល់ហេតុអីខោស្រុកនេះពិបាករកត្រីបលេះឈិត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 ខំគួរមកវិញឡើងនេះឡើងវាយកតុយហេសេតមកតំភឹងមកខំចំអីគុំងមានអខ្លោះចុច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 វត្តមកជួយឃ្លីវៀមើលអាមួយណាឃ្លីជិញមុខមកអីស៊ីត្រីខលឿនស៊ីនេះមកត្រីຕົកហុយឲ្យតិចមើលមិញហ្នឹងហើយបោះឆាត្រីខលស៊ីបាទមានមានសក់នេះហ៎សក់គួយឆ្មាគួយឆ្មាដូចនៅតូចយុបមិញដូចដាក់តែមួយហ្នឹងតមួយអានេះលឿនត្រីព្រមធ្វើឲ្យស្លន់បែកខ្ទិះយូរបែកខ្លោយហើយធ្វើអីឈឺលឿនម៉ោង1ហើយលេតលេតស៊ីបាយហ៎ហើយ4ទៅឡើងកោះកុងហើយនឹងអញ្ចឹងមានអីលេងទៀតហោយកមកទឹកអស់មកណាអូខាវមកនេះហ្នឹងមកលេងឲ្យឈប់
អូខ្ញុំខ្ញុំមើលខ្ញុំឃើញផ្លឹងតិតលៀបបាតខ្លោចមកទីហ្នឹងលឺលឺស៊ីលឺលឺឈួយហ៎ចេះមានតែខដែរហ្នឹងស្គរចូលហើយចោលទៀតពីកំប៉ុងថ្លៃយើងមន់ទេមើលកំប៉ុង10000ស្គីស្គមសិតអីប៉ែនសិតអីហ៎ឯងខ្ញុំដើមមួយឯងខ្ញុំស្គាល់ហើយមកលេងកន្លងហ្នឹងវាមិនដឹងអូចំពោះនឹងជ្រុំអត់ទេអ្នកធ្វើម្ល៉េះតែកោះកងតែកោះស្ដាច់ជុំដាក់ទឹកតិចហើយនៅរីជៀនរីកកនេះស៊ីទឹកតិចតិចខ្លាំងជើញហូបបាយសុំអាធំធំគីឡូគីឡូខាំ2-3មកយកស៊ីលើភ្នំអូខេទេទៅយកត្រីទៅចូលមួយហើយទីកសែតទៅបកអូហូចឡើងម៉ូតូអត់ហ៊ូតិចតែយើងអង្គុយស៊ីបាយមិនក្តៅជុកអាយ៉ាស់ក្បាលទៀតអូអូអីនោះចិត្តដៅហ៎ចិត្តដៅចិត្តដៅចិត្តដៅទូអឺចូលដល់ដល់វិញអឺក៏បានអូងប់ដល់ងប់ស្ដីមិនអត់គួរសោះហ៎អត់គួរសោះអូសៅជើចូលទេអឺស្គាល់រសជាតិទៅហ៎មិនខែតអីស្គាល់រសជាតិនៅនេះវិញអូមកមកមកអើមិនស្គាល់ចដៅដល់វិញលឺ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 អូទៀតអញហើយអរគុណបងដែរដែលឲ្យឲ្យចែក5គ្រាប់មិនទីយ៉ាងអូយបងឡើងមកយូរឈឺទឹកទឹកចឹងមានចដៅសំខាន់ងប់បើដាក់ក្រុងអាចរស់តែដឹងងប់ត្រីចដៅតែតឡានដាក់ក្រុងដាក់ក្រុងបើបិលដាក់ក្រុងឲ្យដាក់ដាក់ស្មៅចូលអាចរស់ប៉ុន្តែអត់ចដៅវាយើងតែតឡានគុកហ្នឹងស្មៅឈួតទេឈួតមិនដុតអីដុតមិន
កត់អីខាតហៅជក់អីប៉ុណ្ណឹងហើយថាលឺបងឲ្យថាខានហៅជក់ស្ដៅយូរវិញអូខេអឺបិទចូលដល់នេះវិញអឺជិះខ្លះមកមើលមើលកាមេរ៉ាអេខេហើយខ្ញុំថតទៀតហ៎ហើយខ្ញុំធំមួយហឹមប៉ុណ្ណឹងធំទៀតកុំលើកឲ្យចាស់គេឃើញឆក់នេះតែឃើញឆក់ជីទៅយកបាវនឹងខ្ញុំទៅយកដាក់មួយសិនឬដាក់មួយសិនមកអូយបាវហើយណាយើងពលិតអូទៅពិសិដ្ឋមកស្គាល់ច្បាស់ខ្លួននេះវិញមានកសាច់ទឹកចឹងវាឆ្ដោតហ្នឹងឥឡូវយើងទៅវាឈៀងងុំហីក្ដៅយូរទៀតដាក់អាស្អាតបើបើអាទុដាក់យ៉ាសាច់ដាក់នេះចូលដាក់ស្នោចូលដាក់ច្រើនហើយដាក់ចូលក្នុងទឹកខ្លុងហីក្រុងខ្ញុំអត់មមហ្នឹងដងឯងគាត់មកចូលខ្ញុំវត្តពីតង់ហ្នឹងវត្តអុកមួយទៀតតែស្ដៅពេកអត់ហុករហើយចឹងចឹងបានចែកបាក់ពូសិនចឹងត្រីបានត្រីចែកបាក់ពូអានោះរីត្រឹសរស់រស់ត្រឹសទៅតិចអានោះកូនត្រីហ្នឹងមានកូនត្រីខាងនោះវត្តជួយលើអូមកខាងខាងខ្ញុំកូនត្រីបានហ៊ានមកនេះទេព្រោះមានជើងកាងមួយនៅនេះឥឡូវជើងកាងត្រូវបានសិតអីលើកវាចេញមកដែរនេះកន្លែងនេះបាយគូមួយជួយវាយមើលមកមកសិតមើលមើលមកនេះអត់មានទៅដែរអង2 2ហ្នឹងជី3ជិត3ម៉ោងតោះទៅមកចុះមកខ្សែ2ខ្សែហើយចាំខ្ញុំបាត់ដងវិសិតចូលមកទំភឹងមកគីឡូជាងវិញស្ដៅនេះដាក់ក្រុងនេះក៏ដូចរៀងវាខ្លួននេះវាខ្លីវាក្រុងខ្ញុំវាចោលចេះនេះទៅធ្វើចេះនេះអ្ហ៎បាទវិញទៅចេះសេតជាថ្មីស៊ីមន់ជាថ្មីតែមិនចេញមន់ទេហឺតែទៅជ្រុះបានហើយពីខោហើយក៏ឡោអូសាមកមកមកចូលជាដៅនៅមុខផ្ទះគេវិញគឺថាស៊ីបាយហើយគប់គប់ប្រហែលខ្សែផ្លុកចដៅទី1ក្នុងឆាកជីវិតខំទៅជ្រុំនៅអូសោមមកទៅភឹងចុងក្រោយមកចូលនៅនេះពិសិដ្ឋចដៅទី1បងពិសិដ្ឋជ្រុះឲ្យណាណៃមើល
ចប់អញព្រោះដងបាត់ហេងមុខសយវិញនេះហេងបានត្រីធំទៅសយជ្រុះដងបាត់សិតចាំផ្លេតខ្ញុំបងក្រោយរមើលដងជ្រុះដងមកដែរជ្រុះគល់ដងមកដែរហ៊ឹមចោលបដហើយអាស្គូតចឹងតែដាក់ទៅនឹងជ្រូកដងសំណប់បាត់កាហ្វេមួយពេលដកអកាហ្វេអត់អត់ផ្អែមអត់យកផ្អែមអត់យកផ្អែមពេលដកគុយអត់យកផ្អែមខ្ញុំល្មមហើយជូរដងបាត់ហ្នឹងផ្លឹកស្ងាត់ជីកមកលើកទឹកមុតនឹងឈឺគិរីរុំគិរីរុំអត់ឈឺគិរីរុំមកណាចឹងចេញ2នាក់3000ម៉ោងម៉ានលើម៉ោង3ទៅដល់កន្លែងពេជ្រនិលជិតដល់ពេជ្រនិលមានទឹកហូរចុះពុជនៅហ្នឹងខ្ញុំរត់ផ្លូវលេខ5ទៅទីមន្តជ័យឯងរកព្រំដែនមកកោះកុងវិញឥឡូវចូលពេញប៉ុន្តែឡើងរីរំសិនប៉ុន្តែគឺយូរសួរសួរគ្រឹងនៅតែងាប់ហើយពីយើងតាឆ្ដៅតាលើកុកងាប់ហើយធុនអាឆ្ដៅផ្សាអត់ឆ្ដៅផ្សាធុនអាចំតាហាវគិតទីលេងទឹកមកកាច់សិន
មានកាម៉ាឯងព្រោះខ្ញុំឥឡូវអត់មានលីអូទេលាបទី5ជើងឲ្យរីកស្គួយទៀតហើយเป็นเหมือนเล็กรีสกอยด์ได้ไหมพวกไอ้ครีมสูดครีมสูดไอ้ครีมรีครีมรีสารจัดจอดตึกไอ้กูด่าตึกได้กันไรแล้วกันไรแล้วลอยสะอาดสกุลนอนมีเวลาก็เทคโอเวอร์กันไรนะจ๊อไปเทคโอเวอร์มาเลยตึกไรนั่งยังมองออกตามครูนเตอร์เฮ้ยติ๊ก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 កាត់ដីហុយរហូតចូលផ្សារទិញគ្រឿងទិញគ្រឿងជ្រក់ហើយនឹងទិញត្រីអីតិចមកប្រចអញ្ចឹងឡើយគេទៅកោហោទឹកពីណាមកហើយទឹកខ្លាំងល្អខ្លះហ៎ pressure វាមកកំភឹកមកជ្រក់
មកជក់ធំមកជក់ធំមានថាបន្លែច្រើនអាជីវាហ្នឹងសិតអីសិតដាក់មកមួយមកទិញយោអូខេជីជីតិចពេលជីជីណាខ្ទឹមមិនហ្នឹងខ្ទឹមមិនហ្នឹងតិចតិចទៀតតិចបាយតោះទៅទៀតបើមិនបាយទេនៅតែតិចមើលហ៊ុនមើលស្លឹកខ្ទឹមអាមើលនេះជីជីមើលអាណាស្រត់ហ្នឹងមើលជីងាប់ញាក់សាច់ទៅក្រហមអូនទៅខ្យល់ទៅនេះនេះណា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 យេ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 អូស្រកៃសក្រូចយេមានអត់ទីអត់ស្រកៃសក្រូចដេញយេអត់ហ្វ្រីប្រទេសឲ្យទៅម៉ាយតែគេថ្លៃជាងគេដល់7000ជីអាមាមាមាបាទជក់ច្រើនទៀតគឺសិតតែមួយត្រីត្រីធំដែរតិចទៀតណាតិចទៀតយ៉ាងទី20000ទៅត្រីអាណាទូជាងគេនេះអាណាទូជាងអាហ្នឹងក៏បានមានរត់ឌីទេរត់ឌីអូខេប្រហែលលុយ7000ទេនេះថ្លៃទេយើងអត់ត្រូវទិញអីគាត់ផងទិញទៅជិលចូលចរចាបើអត់បានត្រីដល់ដឹងឲ្យរត់ចូលទិញមន់ទេមយុទឹកសុទ្ធដបតូច2យួរប៊ីយ៉ាមួយយួរផងណាប៊ីយ៉ាមួយយួរអាខ្លាខ្មៅអូខ្ញុំទេឡើងឡើងមានមានអាមេហេមកអូអឹមណាតែយកហ្គេនស្បឹកមួយយួរបាទហ្គេនស្បឹកមួយយួរហើយនេះដាក់ទីមួយតែបាយបាទអរេអានេះឲ្យគេយួរអានេះអានេះមកថងស្រូបនេះមកយកដាក់អីនេះដាក់ម្ដងអត់មានទេមានទៅដៃជីបាន1ខ្ញុំស៊ី2 4 4 4យក4ចាយនឹងបាច់ភឹងមកបាច់ភឹងបាច់ស្ពតដល់ងឹតមុំកាត់ត្រីស្លោក្រេបវិជាដល់លីចែតហើយល្មមជុកផ្ទះដេកអូយប្រាប់តាគេដុតព្រៃបដាបដាហុយហុយបើម៉េ
ៅថ្ងៃនេះសង្ឃឹមថាកន្លែងយើងនៅអត់ទាន់មានពីណាគេ take over ចុះប្រឡងយើងដូចប្រឡងយើងដេកដេកអែមដេកស្រួលអូអូយឈឺមិនតោងទឹកជុំហ៎តោងមកពីព្រោះអីនៅកន្លែងមកយេគាត់ផ្លេចបានពេលនេះមកតោងទឹកយោគាត់មានងាងលេខ1លេខមុនទេអាក្រចេញពីប៉ាតិចសំយកវាមកសំសឹកព្រោះអីលឹកមុនវានេះលឹកមុនវាធ្វើຕົកឡើងទាំងលក្ខណៈធ្វើຕົកឥឡូវយកវាមកសំសឹកលក្ខណៈអ៊ីស៊ីម្ដងតែឡើងលើនេះនឹងប្រឡប់តិចមិនទៅដល់លើលង្កិតបាត់ទេណែអានេះមិនត្រាញ៉ាលឹកមុនគ្រូចាំតោះតោះវាឲ្យនេះជុំវិញកាច់ផេះមកបានអូយក្បិតខ្ញុំគប់យ៉ាងមកក្បិតខ្ញុំយករូបពេញក្បិតពួកទៀតទុកកាប់ឈើទូចឲ្យទូចទូចងោមបានទៅអានេះវិញចោតហ៎ជួកើតស៊ឺយ៉ាឃើញថា overall ជាទូទៅគឺ OK ម៉ាស៊ីននេះគឺប្រើបានម៉ាច់ដោម៉ាច់អីនេះទេហើយខ្ជិលយក check ស្អីទៀតហ៎ព្រោះសំបីស្បែកកំយ៉ាយក៏ដោថ្មីហើយវត្តសាយ3 4អាទិត្យមកម្ដងរីរុំរត់ដល់មួយឆ្នាំមកម្ដងវិញពីអត់ប្រឹងហងទៅហឺអូសបកុំខាត់ផ្សេងនោះអបៃសង្ឃឹមថាគ្មាននរណាគេ take over our place កន្លែងក្លីបរបស់យើងលេខ1ឡើងមិនថារួចផងមើលខ្ញុំគ្រាន់តែទួលតែមិញលេខ1ឡើងអត់អស់ប៉ុណ្ណោះតានីតាត្រូវរុញតែយកមកខ្ចោលទៅលើអេសអូតែខ្លួនវាចេះរួចអូយអេស
ួយហត់ទៅគេឡើងទឹកស្ុយអូលីឈាមអូគញ៉ាសាយយ៉ាមានអ្នកខ្លះហាមចតឡៃដែលពីណាគេបិទដាក់តង់ឲ្យបិទទ្វារចោលហើយអូយពួកនេះតប៉ែបងហើយសិតអីអត់ទិញឈូសណាយកអត់ឃើញឈើនឹងនោះលំតោអាយយរុះដឹងធ្លីអស់ម៉ានអត់ទេលាក់លាក់ហើយអីវ៉ាន់ខ្ញុំក្នុងនឹងទៅងោកគោះលកដៅមកកំប៉ុងជិះបឹបមកធ្លីអត់លីងពីកំប៉ុងធ្លីធ្លីហីសុយអស់វាផឹកបាក់សិតអីបាក់សិតអីទៅទិញមកកេះមកថែមពីកំប៉ុង3កំប៉ុងធ្លីក៏កាត់ឡើងនេះអស់លីងបាត់ឆ្នាំអស់អើយភួយខ្ញុំសិតអើយម៉ានអី10ខ្ញុំនឹងភួយពពេញហ៎ទឹកខ្ចល់មកអំបិលថ្ងៃអស់វាភួយវាហាក់តែយើងស្នេហាវិស័យផឹកស៊ីដើម្បីតែភួយក៏បោកដោយវាដែរ2 4 6 8 3ខ្ទេចហ៎ខូចអស់មកសេតមកកៅអៅបោកវាបីកំប៉ុងមកអូយ19កំប៉ុងផឹកគ្រក់20កំប៉ុងជុំអញ្ចឹងឯងដាក់វាក្នុងនេះមកកេះម៉ែមានលេងថេងវាមកកេះពេញក្នុងហ្នឹងអើយអញ្ចឹងបែកដឹងខ្ញុំដឹកវាមកប្រហែលនេះ24កំប៉ុងធ្លីអស់3ហីសល់មិញក្លាកេះសល់មិញក្លាកេះសល់ពីកាកងក្លាកេះពីអូសៅក្លាកេះហើយនៅបងឯងទិញទៀតទាំងអាហ្នឹង6ហេចោចរួបច្រឡំឯង2 4 6 89 10 11 12 13 14 17ត្រូវ17ពីមុខវត្តខំដូចស្មាប់ខ្លាំងនេះខ្លាំងទៅតមើលវីដេអូខំដូចត្រីរស់ហ៎ហ្នឹងហើយលេខខែចឹងសុំច្រើននៅកន្លែងឈូកហ្នឹងដូចអានេះចឹងនៅនេះអាយើងផ្លូវទៅនេះវាខំហើយអូអាខ្លះទូចទូចវាជីបតោង1គីឡូជាង
ាមនុស្សនៅអូសោមចង់ឲ្យស្គាល់រសជាតិឆ្ដោអូសឆ្ដោមកបានអូសហលីងមកទាញនេះទាញកាត់ទីកាត់អូមកតឹងផ្អឹងតឹងជាងកង់តឹងដៃវាមិនមែនរស់បើរស់អាចវាទាញទៅវូបាទនេះស៊ីហើយនៅណាវានៅណាខ្ញុំនេះហ៎ខ្ញុំទាញដងទាញនៅតាំងតាំងតាំងពីម្ដងដាក់ឡើយភ្លុបនៅតាំងទៀតដាក់មកទៀតភ្លុបទាញមកប៉ុណ្ណាណីដល់ទាញដល់លើចុងតែអញ្ចឹងហើយមើលដាក់គ្រឿងឲ្យលឿនមើលមើលទៅខាងនោះគេធ្វើឆ្ដោមួយមើលជួយទៅប៉ុណ្ណាគ្រឿងបាយក្អីសិនវាអីស្មៃក្អីហ៊ឹមវាស្វាញ់ណាស់ណែមែនទិញទៅផ្សារនេះបាទសិស្សដីពីអ្នកហ្នឹងទៅមកដល់មិញចុងចង់ឆ្លេកអូចឹងហើយធាត់ហ្នឹងត្រៃហ្នឹងបងសូស្តូនមែនបងបាទបងសូស្តូនមែនអូមែនបងអត់ទេកត្រៃកត្រៃដាក់អស់ក្រហមដាំដល់បក់ដើរបក់ត្រីបានមួយហើយឡើងភ្នំបក់ទៅណាវិញបងបក់ពីកោះកុងមកខ្ញុំមកពីកោះកុងឯហ្នឹងញ៉ាយបងធំបងច្ដៅលឿងដៀបប្រទេសធំល្អនេះបានមួយភ្លាមប្រុចសុតមកបងហើយហេខ្លាំងនេះរុំដល់ទៅបងគ្រប់ឃើញនឹងគ្រប់បងហើយគ្រប់ដល់គ្រប់ណាបងអត់មានគ្រប់ទេខ្ញុំដើរតែគ្នាខ្ញុំពីរនាក់បីនាក់គ្រប់ឃើញផងគ្រប់បោះតង់បងអត់ទេអត់មានអត់មានគ្រប់ផងតាណានេះអាលឿងហ៎ដាក់ធ្លាប់អូចុះមកមកដែរអីបងបាទខ្ញុំមក2នាក់2នាក់ដែរមកតាំងពីម្សិលមិញចុំ2នាក់សិតតែកន្លែងហ្នឹងចែកទៅច្អាប់អត់ទៅណាភ្លឺមួយទៀតអត់សិតនំធំមួយទៀតអត់រស់ហ៎អាហ្នឹងខោជួដាច់ឥឡូវអត់មានអោសដុតអោសនៅលើបងយករបស់ខ្ញុំខ្លះបាទខ្ញុំមានអោសតាមានបាទបើថ្ងៃនេះយកនេះក៏មានអាក្រូមឯងអូតើជីតកងវិញចឹងអត់ទេនេះដាទៅនេះចិត្តនេះដាហ្នឹងហើយបបោះលើបងមានអីបបោះលើខ្ញុំចូលចិត្តខាងនេះជាងកន្លែងចឹងបោះសាមកហ្នឹងដែរចឹងណូគ្រីរុំត្នេត្នេបើដេកលេងតិចស្រួលអត់ទេឈប់ឃើញបងផុសវីដេអូណាបងអាសាផុសវីដេអូបងញ៉ាំយ៉ាបោះសាដែរតើបើថាអូមិនបានយកពីបោះខ្ញុំខ្លះក៏បានបងមកណូទួតដុតភ្នុកអាំងបាទដុតបាត់កើតត្រីដោតដោតតានេះពាក់អាដាទៅចាំនេះលើតិចលើតិចអឺអេអឺអេអូខេមានអាណាមានអីទៅបងមិនម៉េចខ្ញុំឲ្យនេះអាណានេះអោបងអាណាអាណាបងអាអោហើយឬក៏យកបងខ្ញុំក៏បានបងខ្ញុំមកកណោដែរនឹងចាំមើលសិនចាំមើលសិនបាទចុះគ្រប់អត់ដល់គ្រប់តាំងបងខ្ញុំចិត្តចិត្តនឹងដែរតែខ្ញុំចង់បាក់មើលទៀតនេះមឹកស្មានតែទៅនៅបលាយតាមផ្លូវសោះណែត្រីមកមួយថ្ងៃហ៎បងបាទដើរលេងមួយថ្ងៃហីខ្ញុំ9ថ្ងៃពេញហ្នឹងតាំងបនអ៊ំទូងតន់ចូលផ្ទះម្ដងដល់ណាដេកកង់រហូតបងហីខ្ញុំឆ្វែមកជុំខ្ញុំឡើងទៅពីមានជ័យខ្ញុំឡើងទៅបក់ត្រីនៅត្រពាំងថ្មហើយខ្ញុំជួយខ្ញុំឆ្វែលមកវាវិញឡើងបងបងឲ្យកោះបងដាក់ខ្មៅបងបាទកោះដាក់ខ្មៅ CMA ហត់តែឃើញអូនអូគាត់មេធីម CMA ណែបាទបាទបាទហត់តែឃើញគេប្រហូបគេមិនស្គាល់ដែរគាត់ដើរមកជុំអញ្ចឹងដែរបងគាត់ជិតដើរមកជុំអាជុំវិញប្រទេសខ្ញុំដើររួចអស់ពីរដងមិនមែនម្ដងជុំវិញប្រទេស
ដើរចូលវិញពីរដងហើយជីតាស្មានក៏ចេញពីប៉ាទៅដល់កំពង់ឆ្នាំងដួលមួយលេងបានពីរបានស្នាមពីរជើងនោះជាប់ជើងទៅពីរអ្នកហ៎ពីរអ្នកពីរអ្នកស្រួលសម្រាប់អូដេកតាណាទៅតាណាតែចិត្តតែគ្នាច្រើននេះហើយខ្ញុំពីរច្រើនដើរលេងលើចង់បានតែពីរពីរអ្នកហើយយើងដើរយើងចំណូលចិត្តយើងបកត្រីនេះគ្នាអាហ្នឹងទៅហើយនេះរស់តែកន្លែងណាមានត្រីអូស្អីគេនោះពោះយកដឹងហើយបងសៃអរិអរិបាយជាកូនរស់អីដឹងធំក្លិនហ្នឹងធំណាធំលឿនលឿនម៉េមើលចូលមកម៉ានអង2ចូល2ដល់លឹងលឹបអូចាំមើលស្អីនៅក្នុងហ្នឹងវាស៊ីស្អីគេត្រីសត្រីអុយក្នុងហ្នឹងចូលយ៉ាងហ្នឹងត្រីពោះហ្នឹងវាងទៅមានអីត្រីរស់អូស៊ីស្អីរស់កូនរស់ចំណេញមកមួយទៀតចំណេញធ្វើអីអានឹងមានហូបណាចោលឆ្ងាយពីអញឲ្យរុញរោមស្អែកមកមានពិលមានអីទៅបងអីបាទមាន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 បងអត់អីនេះពងសាខ្ញុំភ្លេចសាមកខ្ញុំអត់សូវជាក់មុខដល់នេះថានេះអីបងថាខ្ជិលអីយករបស់ខ្ញុំមកខ្លះក៏បានបងថាអស់ខ្ញុំទៅទូចចាំមើលតិចទៀតខ្ញុំឈូលតរោចំសិតតែខ្ចោលមកតិចតិចបងយកវិញលងងីលងងីបាទព្រួយខ្ញុំសើមកលេងមកអើជាក់មកនេះបើពងមុខងឹងងឹងខ្លានេះអូយខ្លាចដល់សំពេញត្រៃជើងមកត្រៃជើងអូអាថ្នាំដាក់ទៅខាយលោបលើខ្ញុំចង់ដើរជុំវិញនេះដូចបងនេះដែរតែទៅពេលឲ្យរវល់កាងារពេញតែនេះសាក់មើលទៅខ្ញុំដូចជាឆ្នាំមុនឆ្នាំមុនខ្ញុំទៅបុកតាមពេលនេះទៅដល់ស្វាយរៀងហើយខ្ញុំបុករອບរອບរອບដល់មណ្ឌលគិរីហើយខ្ញុំរອບចូលទៅរតនគិរីរួចហើយបាត់ខ្ញុំបោកមកស្ទឹងត្រែងហើយរອບទៅព្រះវិហារជាជីម៉ូតូធំហ៎បើឲ្យជីម៉ូតូទូសំខាន់ចិត្តយើងធំម៉ូតូប៉ុណ្ណាក៏បានទៅបើម៉ូតូធំខ្ញុំអាហ្នឹងជាអីដែរអាទូនេះខ្លាយព្រោះអាឃ្លិចមួយថ្ងៃរត់500គីឡូអានេះអាស្មោះខ្ញុំសក្តិអានណាច្រៅងប់ខ្លួនណាតាឡើងគោកហើយនេះហើយទៅហើយអីតិពិសោភៈកវីអូយអឺមិញភ្លេចហៅគាត់ដាក់មកកំប៉ុងដល់ពេលវានេះមុខក្រោយយើងទៅអានេះខាងមុខខាងក្រោយយើងទៅបីជើនឹងឡើងស្ពឹកមកឈឺឬស្ពឹកមកអូទីហាំតាណាងឯងរឹងខ្ញុំដកតដាក់កំប៉ុងមួយទៀតកុំអីហ្នឹងរឹងខ្ញុំឈ្ងុយប៊ីយ៉ាមកទំភឹងមកពេលច្ដោមកបានព្រៀនក្លាសេនេះអត់អីអូយអូយកាហាយទុំអានេះក៏ពុះទៀតពាក្យដាទៀតណាទុំពុះបាក់ធ្លាយឲ្យដឹងតែត្រីធំអញ្ចឹងត្រីធំអញ្ចឹងណាលើកទីខាយល្អបែអូ shit ត្រុនត្រៀមហើយវិញជប់អើយយប់ជ្រៅអូខ្សែរំដួលការឹងផ្កាអត់មានម៉េចផ្ក
ដុះឯណាតាមពិតធ្វើអើយកវីអត់ទេអត់អត់លឺលោតបងលោតស្អីទេមកតាក់ហើយអូយហួយកាយអូទោមដល់អស់ជីវិតកាហាយហ្នឹងមកទំហឹងសំដងប្រណីសូមអូនអនិតដល់ចិត្តកវីទោះរូបបងខ្សៃចាប់ពីខែឬទៅករីរុំលេងសូវស្អាតហើយព្រោះអីឆេះចាប់ដើមឆេះអាហ្នឹងមកគេដុតដុតជាធម្មតាក្នុងទ្រូងធ្វើបាន3 4 2យូរច្រើនពេកទៅពីមកក្រន់មកក្រន់ជើងសាច់សោជើងសាច់សោចាប់ខ្សែខ្ទិតណាខ្លាំងទេអាណិតខ្លាទេណាស់ណាយស្នងហើយកត់យើទៅស្អប់ទៅសមុទ្រអារឿងខ្សាច់ហ្នឹងមកជាប់គ្រប់កន្លែងដាក់អីវ៉ាន់លើវាជាប់មកតាមអីវ៉ាន់ក៏ស៊ីខ្ញុំបាត់ក្របទៅណាបាត់ហ៎អត់ទេបាត់តាំងពីនៅភូមិស្រុកអាណិតខ្លះទេណាស់ណែស្នងបាយមើអូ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 ញោញញឹមញោញញឹមនេះដបដបដបនេះដុតហ្នឹងនេះនេះស្ដីនេះនេះដបព្រួយដបព្រួយដាក់ទៅហើយទៅឲ្យវាបានសក់ចំហេះខ្លះញោញញឹមជាថ្មីមកប្រលឹងអើយវ៉ែវ៉ែវ៉ែកោអូយស្អែកយើងជូបផ្ទះពីព្រលឹមណាហើយត្រង់ឲ្យទៅយូយូពេកហ៎តួនបានធ្វើអីធ្វើអីដឹកផ្ទះដែរហ្នឹងតែឆាខ្ញុំបដើមងាប់ទៀតដែរបដោះទៅបដោះមកបានទៅចង់មកចាមដើរចោលវាមិនងាប់គ្មាននៅផ្ទះម្នាក់ឯងលូនលីក៏ងាប់បាត់ទៅប៉ុណ្ណឹងចង់អស់បដោះចង់អស់គ្រាប់បដោះចិត្តដោះទៅនេះទៅនោះបាត់ទៅនេះទៅនោះបាត់នេះនោះអត់មានពេលមើលវាអាលើកមុនមានដឹងហើយមានចាប់អារម្មណ៍សម្មោចមកទំហឹងសម្មោចវាស៊ីវាខំលាលួយដើមហ្នឹងតោចហ្នឹងមកសំខាន់អត់កាត់ទៅនោះមានទៅកាត់
អូស្រឡាញ់ទេអង្គដូចអង្គផ្លាស្ទិកបេះហ៎បងឯងស្អាតដងដាក់តិចតែខ្លាចឆៃដូចអង្គផ្លាស្ទិក We eat the water នោះគឺរឿងដែលស្រីភោបងអូរឿងអ្វីស្រីគិតមើលទៅឬមួយស្រីទៅស្រីភ្លេចទៅហើយគឺអូនមានគូម្ដងហើយមិនប្រាប់បងឡើយតែបងនឹកដឹងកែបនោះបើឲ្យប្លែកមកតែអូចេញមកមានយកមកនៅនោះអូសំខាន់គ្នាក្នុងដបទៀតអើយធ្វើធ្វើស៊ីគ្នាមកទំហឹងថានៅមិនមកទៅចោលហើយអាផ្លូវបន់ចូលស្វាអាកាសទីហ៎កន្លែងថាញ៉ាវីដេអូឲ្យមកមើលផ្លូវបន់ចូលស្វាអាកាសនេះណាកន្លែងយើងចូលចូលជិះទៅអូអានោះហីអានោះឃើញស្ងាត់ចឹងទេវាញាក់សាច់ហើយតែចេញខំមួយមួយទៅគីឡូមិនសិលមិញសិលមិញចាំមួយជីវិតអឺកដៅបដ ாய் សិតអើយអត់មានខ្យល់មកកដៅបដ ாய் អូនប្រយ័ត្នថ្ងៃមុខថ្ងៃក្រោយបងមិនបណ្ដោយឲ្យអូនព្រោះតាមចិត្តទេបំមានឈើអីបឈូចេះបើយើងឲ្យដាក់ស្បោងមកចងផៅដាក់ផៅបែងក្នុងហ្នឹងក្នុងស្បោងអានេះភ្លឺឯងអាមកដើមនៅផ្សិតអីផ្ដួលយូរទៅណាបាត់ណាអូអាមកដើមទៅណាហូតែបឈូខ្ញុំស្មានតែដើមចឹងយូរទៅដុតអស់អនុងសាវរីជាប់ដោយរុក្ខជាតិថ្ងៃណានឹងបានគូទៅពីកំប៉ុងអរគុណលោកទាំងអនុងសាវរីបើថាថងមកមានថងមកគឺវាបយួរមកអូមានថងមកហើយឈើកពស់តិចមកគិតថាមិនព្រាត់ឥឡូវរលត់ទាំងរូបប្រំដាក់លើមៀចមៀចបានមៀចអូនេះជាតិតំអិលវាខ្លាំងហ្នឹងហើយតែតិចរុញមកដូចប្របអញ្ចឹងក៏គេដាំទៅអត់មានរុញអញ្ចឹងណាសង្ស័យផ្លាស្ទិកហ្នឹងអោស្រុកក្រកដួងខែរណូចខែ15រោចស្អាតចេញមកសាមើលធ្វើមើលធ្វើមើលធ្វើអឺ
ដួងខែរណោចហើយ15រោចស្អាតចាញ់វស្សាអ៊ីបាត់សិនមើលទឹកទឹកតិចមែនទេណាអ៊ីបាត់ពីនេះបាយកោអានេះមកជួយវាមកបានជួយស្ពីនេះនោះពីក្នុងកបោកធ្លាប់តែឃើញធ្លាប់តែឃើញជ្រូកព្រៃនៅនៅក្នុងត្រង់ត្រង់មិញឃើញជ្រូកព្រៃកដាវីដេអូអត់អត់អត់បានថតពីនោះខ្ញុំឡើងពងនោមវ៉ាអឺវ៉ាអឺអានោះវាឃើញយើងផ្អើលតែប្រុចខ្ញុំចុចតែតែខ្ញុំស្មាននៅមុខបែរអាទូចអាទូចខ្ញុំចុយតាមបដាកូនមិនវ៉ាចេះបដាកូនរត់ពីនឹងលើចែកជើងគ្នាលើរត់ឡើងលើអាថ្មខ្ពស់ហ្នឹងហើយឡើងលើថ្មចប់ហើយធ្វើអីកើតឯងហើយឆ្លើយលូតចាក់ហើយហ្មងរាត្រីដែលបានជួបនឹងនួនឡងនៅបាត់ដំបងដងស្ទឹងសង្កែតាមពីអ្នកញញឹមផ្ទំប្រៃរៀបត្រីរណោដូចផ្ដាមនឹកបើស្គាល់តែតាវ៉ៅសាសាប់ឆ្លាឆ្លងដែលធ្លាប់សាសោហើយមកដល់ណាផ្លូវកោងនោះជាក់មកជាក់ស្លេបអានេះណាមូសឡើងមកទឹកចំទឹងណាលើករីរំតិចអត់ជាក់មានណាខ្សែនេះវែងល្អញ៉ាខ្សែនេះអំពូលនេះវាឆាចផងវាភ្លឺប្រវាភ្លឺផងអាពូលនេះនេះចងខ្សែទៅចឹងដាក់នៅពីលើហើយម៉ូតូខ្ញុំវាមានដូច USB សម្រាប់អ្ហ៎អញ្ចឹងដោត USB ទៅរកខ្សែ USB 2ម៉ែត្រអីហ្នឹង2 3ម៉ែត្រមកអានោះអូសមកដាក់នៅបតោភ្លឺរហូតស៊ីភ្លឹងតិចហ្នឹងអឺគាត់យើងសាក់រហូតហ៎អឺ USB GoPro វែងណូមិនត្រូវអានេះមិនថៃស៊ីណាគួចផ្ដាមនឹកបើឬតែតាវ៉ៅសាសាប់ឆ្លើយឆ្លងនេះពងខូចឆ្នាំងហ៎ពងមិនខាត់បើបាត់វាដល់លួយហើយបាត់វាលឹងនេះណាពងខ្ទះបានតាបានហ្នឹងហើយបានតាខ្លាញ់មកណូស្ពីទៅស្ពីមកយើងឃ្លីអស់មកធ្វើម៉េចគ្រប់ថ្លៃដែរអាហ្នឹង4រៀលមានអីយើងនេះឲ្យដាក់ទឹកយកហ្មងយើងពងឲ្យចាក់ទឹក5យកឲ្យរីកហ្នឹងឲ្យពេលហ្នឹងខ្លាញ់ជីកខ្ទះផងអាដើរទូជីកខ្ទះផងដើរទូជីនេះផងអូអញ្ចឹងយកស្លោឲ្យចឹងបាយឆ្អិនអាមួយពងអាមួយនេះទៅមិនពួកភ្លើងឲ្យរោអស់ឲ្យបើអស់បើរោស្ងអីទូចិត្ត
ាផ្លូវជាស្ពានអាណាខ្ញុំបានខ្ញុំថ្វាយភ្លេងកាដល់ពេលយើងអស់សំណោចហ្មងអត់យល់ទេមែនទេខ្ញុំចាំខ្ញុំបន្លាយហ្នឹងជីរាប់ឆ្នាំហើយគប់មិនដែលឃើញវាយលេអាខាងនោះនេះខាងនោះហើយនួយជាប់ទៀតផ្លាប់ផ្លាប់ផ្លាប់ខ្ញុំឃើញពុលម្ដងអាកន្លែងនោះពុលម្ដងពុលមកទឹកនោះតែទូចទេពុលទូចទេផែមីកូនផែកូនឌៀបផ្សេងទៀតមានកូនឌៀបផ្សេងទៀតដល់ពេលហើយខ្ញុំជួយកន្លែងនោះបៃពុះស្គូលមួយអញ្ចឹងខ្ញុំដូរទៅនោះវិញដូរទៅមកជាងនោះអស់មកកាចកាចចង់យកអាធ្ងន់នោះអាទូចទូចអស់ទាញមកមកអាទូចទូចអត់ឲ្យស៊ីទេទាញក្តាច់ចោលមកហើយអូកាចកាចយកគីឡូធ្ងន់នឹងសុយបានឡើងភ្នំនោះមានណានេះតោមកឈូកផងឯផងតើវាទាញចូលឈូកហ្នឹងអំបិលសុំញ៉ោអស់ពីហើយសង្ការស្អងពាក់អាវពីជន់ណាបែកយើខ្លាត់ទៅលសើវចូលខុសលាក់ពងយូទៀតកែបទូចមួយលឹបខ្ញុំមកខំខោតើតែវានៅហ្នឹងស្ទាបផងអីផងនៅហ្នឹងអត់ទាញអត់ទាញដូចរស់ហើយស៊ីហើយនៅហ្នឹងការពិតទៅក្នុងមាត់ការពិតនៅក្នុងមាត់កែបនៅក្នុងមាត់យូរហើយនេះវាតឹងទៀតតឹងអត់អងដាក់មកអូអូ3ដងអីណាមិនដល់ដៀបអូស្មៃហាត់ចូលដែរអីទុយស្អីគេអីបើតែឯងមើលទៅខ្ញុំកាឡាកាឡាខ្ញុំរស់ណាកាឡាចឹងហីអូមើលមកឃើញចឹងសួស្ដីបងបងទាំងអស់គ្នាវាចង់អត់ខ្មោចនេះវាលោតម៉ានទីដាច់ម៉ានទីដាច់វាក្តៅដាច់ក្តៅដាច់តែវាសុំសាវវានៅហ្នឹងនៅកន្លែងហ្នឹងវាទៅណាអុកទៅអីញ៉ៃវាហោះអាកូនឈូកហោះទាញក្តៅកាហាយហ្នឹងខ្ញុំវត្តរហូតហ្នឹងពេលហៅមកឯងទៅហ្នឹងសឹកអុសមកខ្សែខំខ្សែខំខំសឹកក្រៃក្រមស្លោណានេះហើយពងពោនេះទៅក្រុមលើកទៅក្រុមបាយចិនទៅតោះខ្ញុំអត់ហ្នឹងតើដាក់ទ្របពីក្រុមមកកុំឲ្យវានេះព្រោះអានឹងមិនខ្ទះអូយសើមទៀតលៀងលឿននឹងសើមសំលូតផេះផេះពេញនេះវាដាក់ស្ងួតសិនចាំចាក់ប្រេងចូលអូខ្លាញ់ខ្លាញ់ណ៎នោះនេះនោះអ៊ីលុតអូនមិនលុតទេលបោតក៏លើសនឹងអុយជាមិនដែរធ្លាក់មកកុចអេរឺ
ម្យ៉ាងដែរណាគាត់ធ្លាក់ខូចបន្តិចខូចអត់យល់មួយមានអីអត់ទេវាវាចាំងទៅវាចាំងទៅលើវាអត់ត្រូវបើតាភ្លឺទៅលើមកចេះអាហ្នឹងអែមហ្នឹងថាឲ្យរកូនស្បោកមួយបយូផៅបែងខ្ញុំទៅចេះមិនស្មៃយកគេតែកាត់ចាប់បន្ទុយចោលស្កតវាស្រីស្កតវាកាច់យោស្មាស្អីណាស្កតអញស្កតអញកាច់យោសលេងសាប់ស្អីគេណាលើកត់អញឆ្លួយអូអាខ្សែបងអីអឺយ៉ាយ៉ាយ៉ាទៅមើលកែបតោបងទៅលឿនមកនេះព្រោះធ្លាក់ប៉ុណ្្នឹងសោះគ្រូចិត្តវានីតិព្រីមទីវតាំងនៅចោកស្អីអូសម័យនេះចងអ៊ីវ៉ាន់គេមកកណោប្រដាប់តាក់ព្រមខ្មែងគូតាក់សំមិនដាច់បាត់គ្រធ្លាក់វាដដែលវិញគ្រធ្លាក់ដាច់ពូលបែបមកលិចទៅទាំងអស់បានណាខ្លាញ់មកកណោថយភ្លើងតិចឆោងឆោងឆោងនេះមកហើយខ្ទះខ្ញុំខំគ្រឿងដាក់ស្លោស្លុកបើឲ្យមើលឃើញភ្លើងអត់លត់បែរលត់តាសិតឯងថយឡើងអស់លីងមិនបាច់ឃើញវាឡើងដល់លើអូអត់ការទេប្រានេះវិញអឺនេះបាំងចោលវាបាំងវាបាំងពេកបាំងទៅធ្វើឲ្យបើនេះស្រេចខាត់ទៅខាត់ទៅជីស្លលើនេះវិញខូនត្រូនអង្គអីអញគេគុកមកចោលយ៉ាមកហើយធ្លាប់ឃើញរៃបំពងហ្នឹងពូរៃហើយមួយលើខ្លាចជារៃបំពងហើយភីយ៉ាត់ជើងកលាស់ចំខ្ទះអំបិលហើយនេះយ៉ាងណាគ្រីមកពិតចុះវិញយ៉ាសាច់អូយពាក់មួកទេឈោមមួកទេចង់ប្រេះផ្ដាស់មានរອບចង់ប្រេះផ្ដាស់មិនសើមមានសើមសំខាន់មួកទួយអើឯងអាចត្រួយមើលតើណៃចូលខ្លាញ់លោអាពៅខ្លាញ់យារីម្ពងលើតើឆ្ងាយវាទៅផ្ទះទុកដាក់អីវ៉ាន់ទៅជីដើរទួជានេះម្ពងវិញហើយអាយុឆ្ដៅបំពងជក់ឆ្ដៅអូរាត្រីបងហើយកែងកាយផ្លូវស្រីនេះភ្លុំខ្សាច់ពីលើមកជាតិអ
កើតចំចំឡើយអីគេសិង We check up. Nothing out of here. ស្មានមានកម្រិតនេះស្បោងមួយទៀតមាននេះដែរទឹកស្បោងមួយទៀតមានទឹកក្រូចដែរត្រូវការវាយត្រូវការវាយគ្រឿងនេះខ្លាំងតិចព្រោះឯកដោចាប់ពីព្រីរ៉ូលេងជូមីបងអសូរៀមផងទិញ13ញិចនេះហ្នឹងហើយទិញញិចឲ្យពិសិដ្ឋឲ្យញិចអើយទឹកត្រីផ្អែមទឹកត្រី7ទុំថងសនេះណែគៀនខ្ញុំជ្រក់យើងនេះដឹងថាពុពពេញទៅដោយស្លឹកក្រូចហើយនឹងស្លឹកក្រីខុតមួយទំហឹងច្បោពិបាកអាទៅបានពីថ្ងៃវាចឹងតួពីច្រើនតួខ្លះស៊ីពីក្តៅជួយខ្ញុំមិនជាក់ជាក់នៅណាខ្ញុំដាក់ខ្ញុំដាក់ស្លាយស្អីនោះអូហាន់ម្ទេសហើយទៅកាន់ផ្លោកនោមក៏ហាយពីនឹងទៅលើអញមិនមកឲ្យបាននេះខ្ញុំគួយចែកទីកាត់លេងទៅខ្ញុំចាំមានសេវាទេនៅក្នុងនេះអត់ទឹកហេមកដកមិនព្រមលំមុំហើយណាស្រីតែនេះកេះមិញខ្ញុំហុចឲ្យវិញទៅស្នាដល់ទឹកចិត្តភាំងក្តីបាំងកំប៉ុងហ្នឹងមិនយកកេះនៅហ្នឹងហើយមិនយូរមិនយូរទៅតែតន់ខែនេះបងមិនឃើញទៅកប៉ៅហើយតែមកវិញទៀតដាក់ច្រើដាក់មកនេះមកគូឆេះរោមទៅឈាមហូបនេះថ្មីបើទៅទីហូបមានអ្នកក៏ហាមមកទេចាក់មេជរៀមលងក្តីស្នាទុំសូរិយារះបំភ្លឺខចិត្តស្រីនៅជូដាក់ទឹកជូហ្នឹងមានអីរឿងអីបានខ្ញុំតិចខាងទៅអាដៃព្រែកទៅអាហាងឆ្លងផ្លូវហ្នឹងគឺមានស្ដោលហើយមានព្រែកព្រែកទឹកលោមទឹកលោមលោមនៅហ្នឹងព្រោះអីសមុទ្រវាឡើងមកតិចហ៎ហើយខែនេះពេលខែនេះគូតរឿងប្រៃប៉ែកប៉ែកជាពេលឡើងខ្លាំងមកមិននេះហ្នឹងស្ដោលវាឡើងមកតាមនេះពេកលិចតាពេកខ្លះលិចពេលលិចដល់ស្រែទៅវាហែលមកស្រែហើយឆ្លាក់មកអូនឹងវិញជាប់នៅដល់ដល់ទៅក៏អ៊ីនជយនៅកន្លែងហ្នឹងទៅសត្វតកូនត្រីខ្ញុំរួចតោះផុតជ
្រុះណាស្នេហាឋានមានសោកាជារឿងប្រកាអំពលអមើលឆ្អិនសងខាងបុកភ្លើងបុកភ្លើងបន្តិចក្រៀមយូរទៅលេងចេះកំពុងត្រីហើយនេះចង់អស់នេះចង់ទឹកបតែយកនេះសល់ច្រើនទៅឈឹមជិញបញ្ចប់បញ្ចេញទៅណាបាត់ដាក់ច្រើននេះដាក់ច្រើនរួចហើយទឹកត្រីបានល្មមមកហ្នឹងឲ្យរៀងមុតទៅឲ្យវាតិចមិនឲ្យដាក់រៀងមុតពួកយើងប្រើយើងហូបមួយត្រីស្ងោរហ្នឹងត្រីផងស្អុយប្រៃមុតទៅចេះទេលោកសំខាន់នៅនឹងអត់មានខ្ជូងខ្ជូងនេះមិនមិនតិចក៏បានយកទៅនេះកតិចជួយបាញ់នេះផ្លិចហើយម្ទេសនៅម្ទេសនៅអីទីនោះកូនហាន់ទេដាក់ផងបោស្កលហើយចើថែមទឹកត្រីវិញមុតទេមុតជូមុតជូមុតសំខាន់ប្រៃអត់ប៉ែមកអានេះគឺរឿងសំខាន់ទៅព្រោះថាហើយយើងទៅទៅដាក់ក៏ដាក់ទៅໃຊ້ទៀតសំមុតមុតទៀតបើទៅមុតបានអូខេអូយ៉ាសអូយទៀតទៅជើហាច់ឈប់ឈប់ឈប់មិនដូចដូចទៅធ្លាក់ចូលដល់ផងនេះអីអត់អីប៉ណ្ណាប៉ណ្ណាកំពល់ឲ្យណាកំពល់វាត្រីត្រីបងហើយកេងកាយផ្លូវស្រីស្រីអានោះហើយពីដើមបោះឲ្យដាក់បាយអគុយនៅទៅទីជាងគួនទៀត one day ថ្ងៃមួយតោះទៅដែរតែនេះមកកានេះល្អជាងឯងនេះបានអើតអូសោមឃើញទិសភាពទឹកតែភ័ណ្ឌឲ្យដឹងទៅណាទៀតក្លាប់តញយហ្នឹងគោះផ្លូវអាកន្លែងកន្លែងចំណោចំណោទៅច្រើនអាគោះណាក់ជាងគេតែកន្លែងនេះកន្លែងតតៃហ្នឹងឯងតតៃតតៃវិមុនសាឥឡូវអត់ទៅទៅសូវអាកន្លែងចំណោចំណោមានច្រើនណាពីច្រើនហួសដាច់ប្រាំងចុះទៅដាច់ប្រាំងដាច់ប្រាំងទៅភ្លុនវិមុនតតៃឧស្សាសឺឡានដឹកប្រេងអូប្រាំងអត់ដែរទេតជើងជើងអបនេះមួយអបប្រាំងដៃពួក
ួកឡានអាធំធំអញ្ចឹងកុងតឺន័រមានប្រាំងដៃទៀតគេប្រើប្រាំងដៃប្រាំងដៃមានទាំងអស់ហ្នឹងមានសង្កប់ឡានហ្នឹងប្រាំងដៃហ្នឹងអាហ្នឹងហូបខ្លាំងជាងនេះទៀតប្រាំងធម្មតាហឹមអាប្រាំងហ្នឹងវាទុបទាំងអស់ហ្មងវានិយាយតែដូច4កង់អញ្ចឹងទៅដល់4កង់ដាក់មកចឹងខ្លះខ្លះគេអាប្រាំងអូអាប្រាំងដល់អាប្រាំងដៃឬប្រាំងដាំប្រាំងឡានហ្នឹងអីហ្នឹងហើយអាប្រាំងឡានហ្នឹងគេហៅប្រាំងទីវឹបវឹបបើពួកអាឡានទំនើបវិញមិនមែនពួកអាឡានដៃជាន់ជើងជាន់បើបើពួកហ្នឹងគេច្រើនឡើងចំណោតចុះចំណោតអីហ្នឹងចុះចំណោតហ្នឹងប្រើប្រាំងដៃតែចុះស្ទៀនអីហ្នឹងប្រើប្រាំងនោះមិនកើតពុំមិនជាប់នឹងអីវ៉ាន់អត់ផ្លូវអត់សូវសេដ្ឋកិច្ចហ្នឹងបើសេដ្ឋកិច្ចវិញមកចេះចូលព្រោះអីនៅថៃវាអត់សូវចូលអីវ៉ាន់ដាំហ្នឹងបាក់ព្រោះវាវិបបាក់នេះបាក់ដឹកបាក់អីកុងតឺន័រអត់មានហ្មងមានតែយូរយូរពីមុនអរេបើថាឡានដឹកកុងតឺន័រអត់សូវមានទេពីហ្នឹងតែឡានដឹកអាជីជំងឺដឹកជីហ្នឹងឡានត្រង់ដឹកជីដឹកអីឃើញមកច្រើនជីចាំលុកដឹកគប់ឌឺអឺអត់ទេមិនអត់ទេច្រឡំច្រឡំមួយប្លុតងាស់ពីយោកែពីទៅខ្ញុំស្ដាប់អានេះផងអានេះផងទៅជួយអាម៉ាជាណីគេទៅពុលโอเคบ่านะยัดอดไอ้เลียงปรึกเลียงอาจารย์ช่างชงบีผักกาแฟปรึกกดองจอยเหี้ยชึดชึดក្នុងបឹងទី1ចុះអាទី1ចិត្តហ្នឹងដែរអាត្រីរងនេះអាត្រីរងចូលចិត្តហ្នឹងដែរខាងនេះកន្លែងវាយចោលវាយស្ពានទៅខាងនេះបើអាមួយចិត្តហួចអាហ្នឹងធំដែរនៅខាងច្រាំងហ្នឹងហ្នឹងឲ្យគូនោះមួយដាក់ពីរទៅគូអូខេទៅចេះយកដឹកចេះមកទៀតអូដឹកកែហ្នឹងអូអាពេលទីនោះនៅកន្លែងនោះហ្នឹងមិនមែនដូចអត់សូវខ្លាំងហ្នឹងឃើញនេះនេះឃើញតាមតូបទៅតូបខ្លះជួបពីគុកណាពេញជុំនេះអូកត់ប្រឡងតិចយេត្រូវយើងស្លូមពងមកអែមគឺផ្លុកជប់យុទ្ធហើយអើយផ្ទះវិញជូនពុនដើមដល់
លឺសិតដាច់ដើរចោលផ្ទះមកទឹកអីចឹងធម្មតាដែរចង់ជូនដើរលេងតែធ្វើមិនជាប់តាឆ្កាចង់ដើរលេងគួរតាជុំទៀតហើយផងដែរដើរជាប់ឆ្កាឆ្កានៅផ្ទះលុងអូឆាជើធ្វើស៊ីទូសាប់ហ្នឹងពងតារីកពងតារីខ្លួតែនេះមើលខ្លួខាងអត់គួរអត់ជួអត់ជួកណេះជួកណេះជួជាងកណេះយ៉ាយ៉ាយ៉ាអស់នៅអស់នៅណៃ3នេះអូដល់ទាំងអស់អស់បាន5 5ហេយូរតាក្រុមក្បិតដកចេញមកត្រីយើងលើកត្រីបានហើយដល់មកប្រយុទ្ធហើយអូជួយញ៉ាំបិទគេសិនវាអីវាគេឲ្យខ្លួនវាហ្វឺអេនយូហូលដូចឆ្នាំងខ្ញុំគៀនេះសិនឲ្យវាក្រៀមទៅវាជាប់ក្បឿនអូខេនេះ fish on the leaf មកវិញខ្ញុំជួយហៅទៅដល់ from here សំខាន់សំខាន់ធ្វើអូកដាស់ ready to serve មកយើងអេមនោះចដើតមួយអានេះយកអីច្រើនមួយរត់មកព្រូអាទូសហាមមួយនោះដូចគោដល់ទូសាប់ពូនោះមើលយកទៅដោវិញយកទៅដោវិញមកយើងប្រយុទ្ធអានេះស្ទើរហិលអានេះអស់ទេជាសាច់ចដោទៅសៃនប្រេនដល់កន្លែងខ្ញុំខ្ញុំបន់ណោតសុំ6មកអរគុណដល់អូអរគុណដល់អូដែលបានផ្ដល់ឲ្យនៅមានតឹងសុំរហូតណាពេលបាន1បាន1ទៀតមកមកមកស្លមកស្លគាត់ជួយរហូតទុយអានេះអត់ស៊ីហីទៅណប់ជើងអាយជើងសាប់សោជូនៅអត់ទេជុំពិសិដ្ឋបាត់បងជីវហាទេជូខ្លាំងអាលាស់ចុងក្រោយអូយយ៉ាបើថា fresh ភ្លាមៗដោយអាការបានលមុននោះអានោះ fresh មកអានេះវា
delay ឡើងប្រហែលម៉ោងមើលជីម៉ោង3ណា3 4ម៉ោងហើយភ្លក់ទៅរសជាតិទឹកសឡមានខ្លាញ់ក្នុងនោះញ៉ាក់សាច់មិនដែរអត់ពីទេចង់អ៊ូលរឿងបាក់សាច់ចិត្តបាត់អីបើដឹកឃើញរឿងដាក់ class C តាយឺដល់ផងស្លាប់ copy ទេហួរខំនេះវាខំស៊ីញុកសាច់ទៅណានោះតើមកទូទូអត់ឃើញមកហើយតោអត់ទូសលេបលេបកឹកអត់មានស្នាមខំដូចលេបមុងអានេះលេបនឹងមូលទៅពិតជាចាស់ហើយមែនអុយបាត់ចម្រៀងស៊ីរ៉មកំដប់ញូរ៉ូនទៀតមិញរីចង់ជ្រឹកច្មោះរបស់បានហត់សឡយទៅរឿងធូរតិចប៉ុន្តែនៅតែជ្រឹកជ្រឹកនឹងចង់នាំរឿងទៅដល់ការប្រសាយនឹងបានពីណាទៀតញូតែកន្លែងដែលយើងផងចង់បានអត់បានអត់និយាយទៅអត់គួរអត់គួរមានហ្មងចដោតកន្លែងហ្នឹងយកតែទៅមានដូចហ្នឹងវាមិនដែរក្លុកមកផ្ទះបលាយចុងទំមានវត្តមានហើយស្នាមពីព្រំឡើងសក់វិញខូនជុំខាងទ្រីរស់កលីលស្ងាត់ជាបើអូខាំលោតអានេះអូទំរំដល់ខាំមួយនៅឡើងចង់អស់ចិត្តហើយនុយកឌីអានុយកែបជួរហ្នឹងมันវាយទឹកខ្លាំងតាក់ទាញអូនរំដល់បានវាខាំមួយណាអូមកពុះមកពុះមកឯងពុះមកគេស៊ីនឹងស្បែកណាមានហ៊ានសងំសោយសុកក្នុងបឹងឈូកផងតោះជើងនំមុខនឹងលើកមកហើយហ្នឹងលើកលុយមកគឺថាកាំផោដល់ពេលទាយមកអីពងជួយពឹកពឹកពឹកការពិតខំភ្លាមក្នុងមាត់គឺអីមកធំហ្នឹងឡើងឆ្លាស់ទៀតអែមពោះមិនចាញ់មានអានដឹងមកហ្នឹងខ្ញុំនឹងអានមួយទៀតនៅគីស្មាឆៅអាងអឺងងអីមកកែអឺវិញមែនអានអានហ្នឹងអានខ្ញុំជឿដែរប៉ុន្តែមានចដៅនឹង
ទឹកធំនៅទីឆ្នាំបាញ់ដល់ពេលគេហើយនោះក្លោឡើងក្លោស្អាតចឹងទីទុយអូខ្លាញ់ពេញមាត់ទៅនេះនេះបានទៅលេងលេងហើយទៅស្អាតហើយអស់ទៅមើលញ៉ាំពេញដាក់ឡានទៅលេងក៏ប្រាប់តែយប់ឡើងມັນទៅហើយមិនមិនអូហើយដីដីសំអត់ឃើញស្នាមធំណាស្ដាច់ដីមើលកាត់សាច់យកអស់មកកណោហើយដីមកធម្មតាតែនេះបើអត់អន់សាច់អ៊ីនសយខ្លាញ់ខ្លាំងទៀតជីតអានេះរៀងស្ទើស្ទើសាច់តិចស្ទើដូចគេថាយូរពេកបាទថ្មី fresh ហ្មងដូចអាខ្លៀនភ្លាមៗអូអាហ្នឹងខ្លះអកដងស្អីក៏ច្រាំនេះមកដងមិនច្រាំបានអីតែបាត់ពួកនេះវាជួយដល់បងក្មេងនេះមកឈីឈីហ្វឺឆ្ដៅអស់លីជិះខ្ញុំអរគុណរហូតអត់អត់ទន់ត្រូវមួយដាក់ទៅណាស្រួលស្រួលមូលគឺពូសាប់វ៉ាត់អញ្ចឹងវ៉ៃសាប់ពីតំហ្នឹងតុនតុនដល់វាយអូអើយហើយបត់ឆ្វាច់ញុយមើបើអានុយជួមកអីហ្នឹងខ្ញុំនេះអុកអុកខ្ញុំមានអីវាប្រដាស់មកអូមកដល់ហើយរបត់ទៅវិញភ្លុងជួយអូ I have the beta version because I know the owner It's okay I'll get my charger 2.5ងាប់ទីដែរមកចាំមកចាំទីបងកន្លងមានសត្វធំណាទីវត្តបូលលួចបាញ់សត្វផងមិនលកដុំដេករឹងផងទៅអូឃ្លៀងមកហើយចូលតង់ផ្លុកអត់ឃើញឃ្លៀងមែនមកទៅយំឆ្លើយមែនដឹកស្ទឹកមកទៅនេះបោះតង់វិញHey!
ស័ព្ទ No ក្លាប់កាប់ទៀតជាមកទំហឹងសុទ្ធឯងដេកតង់ហ្នឹងក៏ទនីតមកទំហឹងអូយអើយពួកនេះចម្រៃមែនណាបាត់ចក្រៃរួយបុកទាំងឡាយអើយពួកអត់ឃូអ៊ីច្រាស់ច្រាស់ហើយដូចដិតប្រូចមនុស្សបានដល់ស្បោងពួកស៊ីលីហាវពួកស៊ីបាយលីហាវដាក់ផឹកស្ទីងរួចចោលរីវិញនឹងអាប់កាច់ក្មេងក្មេងមើលហេតាតិចឆេះមកឡើងមើលពីបលឹមអាប់មកលសស្ញាញ់ពេកចេញអូពោករត់លឿនជាអមស្ទុយគេអង្គុយមកវត្តបានត្រីឲ្យគប់កើតដៃមួយទៅតណោចូលនេះជាមួយថ្ងៃហើយវាក្តៅខ្លាំងហ្នឹងហើយវាទៅដាក់ក្រៅអូខ្ញុំស្ងោវាមកគុយស៊ីហើយវាຕົកចោលព្រោះយកទៅចោលកន្លែងធំតិចទៅអត់នេះអត់ឡើង
បងសូមតេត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 មិនខាតទីស្ងួនស្នេហ៍មិនបានខ្លួនអូនមានខាតអ្វីអូនស្រលាញ់ Hello Hello ញ៉ាំនៅគ្រីរុំនៅគ្រីរុំមកមកតាអូកណពុកដកូនអូពុកក្រាស់មកគ្រីលុបឯងមកតាណាកោះកងដល់ហើយអត់ប្រៅវិញទីលែបាទអើអានេះប្រៅទៅមើលកាហ្វេផ្សិតឯងនេះណាពេលពេលខ្ញុំមានអស់យកវីដេអូខ្ញុំកាត់មិនខ្មៃហ៎អាវីដេអូឃើញនេះហ2ហ្នឹងអូជាប់3រោគតែដៃខ្ញុំឈឺតកាបាទបាត់បដូរកដៅគេណាស់ទូខ្ញុំសាក់ផៅបែកឡើងអអគុយលីងប្រហែលថ្ងៃចុងក្រោយដើរដេកទៅកន្លែងតិចអូសោមហើយមកតិចទៅអូសោមតិចសូអូសោមនឹងគ្រីរុំចាក់មកអេមអ៊ូ Let's go ហើយលឿនបងពិសិដ្ឋដល់នោះបាត់ទូវិញដាក់កៅបោកដាក់កៅបោកហើយបោះបន្ទប់ long time no បោះដូចសបុកជ្រូកចឹងអូគ្មានលុយឲ្យអ៊ំទៀតអស់រីអ៊ំអើយអស់រីហ្មងដាច់លុយបាត់ហើយគាត់អត់ដឹងរោស៊ីអីនៅលើនេះចាស់ចាស់ឲ្យគាត់មានតែទៅកាយកាយដីដាក់ពេញក្លុកសុំលុយឆាំឈី